បាទខ្លះបាទខ្លះមីគីមីគីបាទធ្វើការបាញ់ទៅជាប់តកទេប៉ះជាមួយនឹង enemy ខាងមុខឥឡូវប៉ះគ្នាហើយជាមួយនឹង slot លេខ2ប៉ះជាមួយ slot លេខ6ចាំមើលតា slot ណានឹងឈ្នះហ្វេហ្វេធ្វើការដាក់ knock មួយទេ knock មួយបាទ Kevin Kevin ដកបី knock បីជុំ វ៉ា ម៉ែ ចា លុយ ហ្វេ ហ្វេហ្វេនេះលុយម៉ែបាញ់ផ្លែដាច់3តែឥឡូវគឺបាទ clock ធ្វើការជួយគ្នាវិញហើយ Mr DM DMS បាទឥឡូវយើងមើលមើលអាយ៉ាយ៉ាគេឆាតមួយគេឆាតមួយបាញ់ណាបាញ់ណាគេចុះក៏បាត់អាយ៉ាឆាតមកទៀតដែរ ម៉ែ ឆាតទេ ក្លុកមានអារម្មណ៍ថាគាត់ដូចជាលេងប្រហែលបន្តិចសម្រាប់ខ្ញុំណាបង OK គាត់ធ្លាប់មានឲ្យដាច់ម្ដងឲ្យដកម្ដង3នាក់បង និយាយទៅគាត់បាក់ដែរគាត់គេមកបុកគាត់ឆៅឆៅវិញ ចា ហ្វេថ្ងៃហ្នឹងដូចវគ្គនេះដូចជាថាមែនទេហ្វេ ចា អូអ ហ្វេ ត់ comeback ក្នុងហ្គេមនេះហើយហ្វេ បាទអ្នកនេះអឺហ្វេហ្វេថ្ងៃនេះដូចអត់ដេតពេកវគ្គនេះបាទគឺខ្លាំងខ្លាំងមែនទែនបាទប្រសាទស្រីសាទប្រសាទសុត ចា ឥឡូវ Magic 7ប៉ះជាមួយ WHL Magic 7 Magic 7 Magic 7ទៅហើយទៅហើយទៅមួយទី2បាញ់ជាមួយនឹងភ្លើង AC 80អត់ដាច់ទេដាច់ទេដាច់មកដល់ជាង2ជាងសំតិចឲ្យគេមកក្រោយចង់បាញ់សាសគេទៀតតែពិតធ្លាប់គ្នាទេអរិកៃ OK ឥឡូវ Magic 7បាទទទួលបានតែ2 kill ទេបាញ់មួយថ្ងៃបាញ់បាទតែយើងមិនអីទេអីអូស៊ីយើងច្រឡំហៅ A10 A10 ហ្នឹង Alien Alien បងបងច្រឡំឈ្មោះគាត់ដោយសារបងហៅ Alien អញ្ចឹងមកចេញ A វិញសិនសិន OK MNC MNC ប៉ះជាមួយ team Alien នឹងឯង Alien knock down មួយបាត់ហើយ team O10 យើងតែគាត់នៅជួយគ្នាបាននិយាយទៅលេងលេងទូន អីយ៉យ ដាច់ ជួយ ភ្លាមភ្លាមវ៉ាវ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  MNC ហេងទៅបើយើងវិញផ្ដាច់ចោលភ្លាមភ្លាមណា OK ទៅហើយ MNC នៅអូហោះទៅដល់មុខបាត់ហើយណាមើលចាំមើលតើអាចមកជីក7ដាច់ទៅទេអីស៊ីបទៅហើយទៅហើយនេះនេះប៉ះគ្នា MNC MNC ប៉ះជាមួយ O10 O10 ដាក់តកមួយដាក់មានហោះមួយហោះបាញ់គេសិនទៅអូហោះទៅមុខសិនធ្លាក់ឡើងឈើធ្លាក់អស់ឈាមគេអើចាប់បាត់ហើយអាគេបាញ់អត់ងាប់ហក់បុកដើមឈើឲ្យងាប់ទៀតពិបាកឈិតដល់ក OK MG7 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 ទទួលបានចំនួន2 kill នៅក្នុងដៃលេងក្រៅ0ទៀត និយាយទៅកាមេរ៉ាបើសិនជាប្រចាំង VX ជាមួយនឹង KOSV ទីមើលបាទបើប្រចាំងបានទេបាទដោយសារតែពួកគាត់មិនស្ងាត់ខៀលដែរ កាត់ខៀលដល់ហើយ មើលទៅជី អាយមកទៅជីឡាន ទៅឲ្យគេបាញ់ទៀតអត់ជុំអូហើយម្នាក់ម្នាក់លេងបាទស្លលេខ3លេខបាញ់ទៅលើធីមបាច់ជីសម្បត្តិការដល់រៀនរត់មួយតទៅជួយគ្នាតហីទៅបើកឡានបុកគ្នាឲ្យគេបាញ់ងាប់ទៀតឥឡូវ